គឺអរងកំពុងតែពិចារណាវិធានការឆ្លើយតបខណៈដែលខ្លួនគឺបានត្រៀមបញ្ចុះសពអ្នកវិទ្យាសាស្ត្រនៅក្លែដែលត្រូវបានសម្លាប់ការជជែកវែកញែកចាប់ពាក់ព័ន្ធទៅនឹងការផ្ទុះឡើងគឺបាននៅក្នុងកាត់ឡើងនៅក្នុងប្រទេសអ៊ីរ៉ង់កាលពីថ្ងៃអាទិត្យកន្លងទៅពាក់ព័ន្ធទៅនឹងការស្លាប់របស់អ្នកវិទ្យាសាស្ត្រផ្នែកនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដែលជាចំណុចក្តៅមួយដែលតែងតែមានចំនួនជាមួយនឹងសហរដ្ឋអាមេរិកសូមបញ្ជាក់ជូនដល់ទស្សនិកជនផងដែរថា2ថ្ងៃបន្ទាប់ពីលោក Motion House Griffសហដេបានស្លាប់ដោយសារតែការរងគ្រោះនៅក្នុងឧបតហេតុមួយចាដែលធ្វើឲ្យអ៊ីរ៉ង់មានការខឹងសម្បាឥឡូវនេះយើងនឹងលំអិតជូនដល់ទស្សនិកជនបន្ថែមទៀតដោយសារតែការស្លាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់នេះគេបានលើកឡើងថាវាអាចនឹងបង្កជាភាពស្មុគស្មាញមួយដែរដល់លោកដល់ផែនការរបស់លោក Biden នៅក្នុងតំបន់មជ្ឈមបូព៌ាលោកចិនស្រីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV មួយរូបទៀតនឹងលំអិតជូនដល់ទស្សនិកជនលោកស្រីបញ្ជាក់ជូនដល់ទស្សនិកជនឲ្យកាន់តែច្បាស់បន្តិចថាតើអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់នោះជានរណាហើយត្រូវបានធ្វើឃាតតាមរបៀបណាដែរបាទអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហ្នឹងគឺឈ្មោះ Mohsen Fakhrizadeh អាយុ59ឆ្នាំគឺជាអ្នកវិទ្យាសាស្ត្រដ៏សំខាន់របស់ប្រទេសអ៊ីរ៉ង់ក្នុងបច្ចេកវិទ្យានុយក្លេអ៊ែរហើយក៏ជាមន្ត្រីដ៏សំខាន់ផ្នែកវិទ្យាសាស្ត្រនៅក្នុងក្រសួងការពារជាតិរបស់ប្រទេសអ៊ីរ៉ង់ហើយលោក Mohsen Fakhrizadeh ត្រូវបានធ្វើឃាតដោយអំពើភេរវកម្មមួយកាលពីថ្ងៃសុក្រចុងសប្តាហ៍មុននៅក្បែរទីក្រុងតេអ៊ីរ៉ង់ដោយមានការវាយប្រហារភេរវកម្មទៅលើក្បួនរថយន្តរបស់លោក Fakhrizadeh ហើយនឹងមានការបាញ់តបតគ្នាទៀតកាលពីថ្ងៃសុក្រនោះហើយលោក Fakhrizadeh នឹងបានបាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យពីព្រោះលោកត្រូវរបួសធ្ងន់ហើយលោក Sadeh នេះគឺត្រូវបានក្រសួងការពារជាតិរបស់ប្រទេសអ៊ីរ៉ង់បានបង្ហាញនឹងការសោកស្ដាយសោកស្ដាយនឹងត្រង់ថាអ៊ីរ៉ង់បានចាត់ទុកថាអ៊ីរ៉ង់បាត់ធនធានមនុស្សដ៏សំខាន់ម្នាក់ទៀតក្រៅពីសហរដ្ឋអាមេរិកបានសម្លាប់លោកកាសេមសូលេមនីកាលពីខែមករាដើមឆ្នាំ2020នេះដូច្នេះសរុបមកគឺលោកMohsen Fakhrizadeh គឺជាអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរដ៏សំខាន់របស់ប្រទេសអ៊ីរ៉ង់និងជាមន្ត្រីនៅក្នុងក្រសួងការពារជាតិត្រូវបានសម្លាប់ដោយអំពើភេរវកម្មនៅក្នុងប្រទេសអ៊ីរ៉ង់បាទតើការធ្វើឃាតលោកដែលជាអ្នកវិទ្យាសាស្ត្រផ្នែកនុយក្លេអ៊ែររបស់អ៊ីរ៉ង់នេះវាពាក់ព័ន្ធអ្វីដែរទៅធ្វើឲ្យមានការបង្កជាភាពស្មុគស្មាញទៅដល់គម្រោងនៅក្នុងតំបន់មជ្ឈមបូព៌ារបស់លោក Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកនោះបាទជាគោលដៅដែលធ្វើឲ្យដែលរឿងធ្វើឃាតទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់คล้ายទៅជារឿងស្មុគស្មាញរបស់គម្រោងមជ្ឈមបូព៌ារបស់លោកជូ Biden ប្រធានាធិបតីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកគឺដោយសារតែលោកជូ Biden មានគោលដៅនយោបាយផ្សះផ្សាពិភពលោកឡើងវិញនិងចាត់ទុកថាអាមេរិកគឺដឹកនាំពិភពលោកឡើងវិញមិនមែនដាក់សហរដ្ឋអាមេរិកឲ្យនៅដាច់ដោយឡែកពីពិភពលោកដូចជាលោក Donald Trump ទេពីព្រោះលោក Donald Trump លោកមាននយោបាយមួយគឺ America First គឺគិតប្រយោជន៍អាមេរិកជាធំហើយគិតប្រយោជន៍អាមេរិកមុនដោយលោក Trump ធ្វើឲ្យប៉ះពាល់ដល់សម្ព័ន្ធមិត្តនិងមិនមែនជាសម្ព័ន្ធមិត្តនានានៅលើពិភពលោកហ្នឹងដូចជានៅខាងប្រទេសអ៊ីរ៉ង់ដកអាមេរិកចេញពីកិច្ចព្រមព្រៀងនៅក្លេអ៊ែរអញ្ចឹងដូច្នេះជាគោលដៅដែលធ្វើឲ្យស្មុគស្មាញដោយសារលោក Joe Biden ចង់ផ្សះផ្សាពិភពលោកឡើងវិញជាពិសេសនៅក្នុងតំបន់មជ្ឈមបូព៌ានៅតំបន់មជ្ឈមបូព៌ានេះមានភាពស្មុគស្មាញខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកដោយសារតែប្រទេសអ៊ីរ៉ង់គឺជាមហាអំណាចនៅក្នុងតំបន់មជ្ឈមបូព៌ាប្រទេសនេះតែងតែពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់នៅតាមបណ្ដាប្រទេសនានាដូចជានៅប្រទេសលីបង់ដូចជានៅស៊ីរីដូចជានៅយេម៉ិនដូចជានៅប៉ាឡេស្ទីនជាដើមហ្នឹងគឺនៅអ៊ីរ៉ាក់ជាដើមហ្នឹងគឺអ៊ីរ៉ង់តែងពង្រីកឥទ្ធិពលដែលធ្វើឲ្យប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងបង្កើនឥទ្ធិពលនៅក្នុងតំបន់របស់សហរដ្ឋអាមេរិកនិងប្រទេសជាសម្ព័ន្ធមិត្តចឹងហើយដែលថាធ្វើឲ្យប៉ះពាល់ដល់និងធ្វើឲ្យមានភាពស្មុគស្មាញដល់គម្រោងលោកជូ Biden នៅក្នុងមជ្ឈមបូព៌ាដោយសារតែការសម្លាប់ជនជាតិសម្លាប់អ្នកវិទ្យាសាស្ត្ររបស់
ប្រទេសអ៊ីរ៉ង់នេះគឺធ្វើឲ្យមានការលំបាកសម្រាប់លោកโจ Biden នៅពេលខាងមុខក្នុងការផ្សះផ្សាតំបន់មជ្ឈមណ្ឌលពានេះឲ្យស្ថិតនៅក្នុងសន្តិភាពនិងវិបលភាពឡើងវិញក្រោយពីមានអំពើភេរវកម្មសម្រាប់អ្នកវិទ្យាសាស្ត្រនៅក្នុងអ៊ីរ៉ង់នោះបាទសូមអរគុណលោកស្រីសម្រាប់ការចូលរួមលំអិតនៅព័ត៌មាននេះជូនដល់ទស្សនិកជនចា៎បាទអរគុណ